បាទនេះថ្មដែកទឹកថ្មដែកទឹកហ្នឹងថ្មដែកទឹកបងប្អូនមើលហើយនេះតាមដែកប្រាក់យកមកហើយតិចលេចទៅវិញហ្នឹងតែចែកជុំមើលមិនអស់លុយណាតាហើយមិនដល់ភ្នំទុកអត់ឃើញណាឥឡូវដល់នេះអត់ឃើញដែរតែតាមដាក់ប្រាក់យកមកហើយណាចាជុំមើលទៅបាទជុំពណ៌ណាសុខចម្រើនហើយរស់ស៊ីដែរដូចថ្មអញ្ចឹងដែរលើទឹកណាអរគុណ